បាទរីករាយថ្ងៃនេះខ្ញុំបាទសូមធ្វើវីដេអូមួយតកតងជាមួយនឹងការធ្វើសំដែងតែងសេចក្តីបាទអញ្ចឹងប្រធានយើងថ្ងៃនេះគឺតកតងជាមួយនឹងរឿងរាមកេរ្តិ៍ដើម្បីឲ្យបងប្អូនក៏ដូចជាអ្នកសិក្សាយល់កាន់តែច្បាស់នោះសូមព្យាយាមអានរឿងរាមកេរ្តិ៍បន្ថែមផងដើម្បីចិត្តទន់ក្នុងការយកមកសរសេរជាសំដែងតែងសេចក្តីឥឡូវសូមអានប្រធានទាំងអស់គ្នាក្រោយពីបានសិក្សាយ៉ាងលម្អិតនៅក្នុងរឿងរាមកេរ្តិ៍រួចក៏មានមតិមួយលើកឡើងថាការចាក់ចែងរបស់នាងសីតាពីស្វាមីគឺគ្រាន់តែជាការសម្រេចចិត្តទាំងកំហឹងប៉ុណ្ណោះតើអ្នកយល់ថាទស្សនៈនេះសមហេតុផលដែរឬទេចូលពិភាក្សាបាទជាសំណេរនេះគឺយើងសំណេរពិភាក្សាណាកុំច្រឡំថាបញ្យលគឺពិភាក្សាយើងឃើញថានៅក្នុងចុងនៃរឿងនោះយើងឃើញថានាងសីតាបានសម្រេចចិត្តចាក់ចោលព្រះរាមដោយព្រះរាមបានចាប់នាងយកទៅប្រហារជីវិតចឹងចឹងក្រោយនាងខឹងដែរណាបាទតកតងជាមួយហ្នឹងគឺនាងចាក់ចែងហើយក្រោយពីនឹងមកព្រះរាមបានប្រើល្បិចបញ្ឆោតនាងសីតាឲ្យចូលនគរដោយធ្វើពុតជាសគត់បាទចឹងនាងសីតាបានចូលមែនតែពេលដែលព្រះរាមចូលនគរហើយឃើញព្រះរាមដូចជាអត់ស្លាប់ទេចឹងនាងសីតាក៏ខឹងកាន់តែខ្លាំងបាទតកតងជាមួយនឹងចំណុចនេះហើយសូមមើលការបកស្រាយរបស់ខ្ញុំបាទដូចថតទៅទីមួយគឺយើងមានផ្ដាមសេចក្តីផ្ដាមសេចក្តីមានលំនាំបញ្ហាចំណោបញ្ហានិងចំណោតបញ្ហាបាទអញ្ចឹងមើលតអស់គ្នាតកតងជាមួយចំណុចនេះបាទខ្ញុំស៊ូមតិចដើម្បីងាយស្រួលពន្យល់រឿងរាមកេរ្តិ៍គឺជាវណ្ណកម្មអក្សរសិល្ប៍បុរាណដ៏ល្អឯកដែលស្ថិតនៅក្នុងចលនាព្រាហ្មណ៍និយមតាមរយៈដំណើររឿងគេសង្កេតឃើញថាព្រះរាមបានសម្រេចចិត្តនិរទេសខ្លួនចាក់ចេញពីនគរអស់រយៈពេល14ឆ្នាំតែជាអកុសលក៏ត្រូវបានក្រុងរាពណ៍ចាប់នាងសីតាយកទៅនគរលង្កាបាត់សូន្យឈឹងធ្វើឲ្យព្រះរាមផ្ទុំមិនលក់ហើយក៏រិះរកគ្រប់វិធីដើម្បីទៅយកនាងមកវិញក្រោយពីត្រឡប់មកនគរវិញព្រះរាមក៏រកឃើញថានាងសីតាបានគូររូបក្រុងរាពណ៍នៅលើក្តារហើយធ្វើឲ្យទ្រង់ខ្ញាល់ជាខ្លាំងទីបំផុតក៏កាត់ទោសនាងតែម្ដងហើយប្រើល្បិចចូលក្នុងកោដដើម្បីឲ្យព្រះនាងយាងត្រឡប់មកវិញតែព្រះនាងដៀលថ្មាស់ព្រះអង្គជាខ្លាំងបាទត្រង់នេះគឺជាលំនាំបញ្ហាបាទដោយសារតែហេតុផលនេះហើយទើបនាំឲ្យអ្នកសិក្សាមួយចំនួនលើកឡើងថាការចាក់ចិញ្ចឹមរបស់នាងសីតាពីស្វាមីគឺគ្រាន់តែជាការសម្រេចចិត្តទាំងកំហឹងប៉ុណ្ណោះបាទត្រង់នេះគឺជាចំណុលបញ្ហាបាទយើងលើកយកមតិប្រធានមកវិញមកបោះចុះបន្ទាត់មកគឺតើបំណុលខាងលើនេះពិតជាត្រឹមត្រូវដែរឬទេបាទនេះគឺជាចំណោតបញ្ហាជាងតទៅមុខទៀតមុននឹងឈានដល់ការបកស្រាយបាទខ្លះនេះគឺជាទួសក្តីគឺជាឃ្លាជាប់សក្តីបាទមុននឹងឈានដល់ការបកស្រាយជាបឋមគួរក៏បីយល់នៅពាក្យកលឹះមួយចំនួនជាមុនសិនដូចជាការចាក់ចិញ្ចការសម្រេចចិត្តនិងកំហឹងការចាក់ចិញ្ចមានន័យថាការទៅឲ្យផុតទៅឲ្យឆ្ងាយមិនត្រឡប់មកវិញរីឯការសម្រេចចិត្តគឺជាការសន្មតកំណត់ទៅតាមការគិតរបស់ខ្លួនចំណែកឯកំហឹងសំដៅទៅលើការខឹងក្រៅក្រោនតាមរយៈមតិប្រធានខាងលើនេះគេអាចយល់បានថានាងសីតាបោះបង់ព្រះរាមនឹងនគរគឺជាការធ្វើឡើងទាំងការខឹងសម្បាចំពោះព្រះស្វាមីរបស់ខ្លួនប៉ុណ្ណោះមិនមែនជាការគិតត្រឹមត្រូវឡើយបាទអញ្ចឹងយើងពន្យល់នៃប្រធានពន្យល់ទៅតាមមតិប្រធានហ្នឹងទៅបានហើយមិនបាច់បំភ្លឺអីច្រើនពេកទេហើយមិនបាច់ឧទាហរណ៍អីច្រើនទេឧទាហរណ៍យើងត្រូវលើកចូលនៅក្នុងបំណកស្រាយអញ្ចឹងនៅក្នុងសំណេរតែងសេចក្តីបែបពិភាក្សាយើងត្រូវមានមតិស្របនិងមតិផ្ទុយបាទអញ្ចឹងចូលបន្ទាត់យើងឃើញថាមតិដែលយើងឃើញដំបូងគេនេះគឺជាមតិស្របហើយដែលគ្រប់ត្រួតលើប្រធានបាទយើងនិយាយណាក៏ដោយគ្រប់ត្រួតលើប្រធានហើយត្រូវមានឧទាហរណ៍បញ្ជាក់ផងដែរបាទឥឡូវខ្ញុំសូមអានយកតែម្ដងហើយអ្នកនរគ្នាអាចផ្ទៀងផ្ទាត់មើលបន្ថែមទៅតកតងទៅនឹងការសម្រេចចិត្តត្រូវតែច្បាស់លាស់មានហេតុផលត្រឹមត្រូវសមរម្យអាចទទួលយកបានធៀបជាការប្រសើរសូមបញ្ជាក់ថាការសម្រេចចិត្តខុសនឹងធ្វើឲ្យខ្លួនឯងមានវិប្បដិសារីអស់មួយជីវិតពេលវេលាមិនអាចវិលត្រឡប់មករកមនុស្សគ្រប់គ្នាបានឡើយគួរដឹងថាការសម្រេចចិត្តពេលស្អប់ការសម្រេចចិត្តពេលស្រឡាញ់ការសម្រេចចិត្តទាំងកំហឹងគឺសិតតែជាការប្រឆាំងពីគោលការណ៍សច្ចភាពបានន័យថាគឺជាការសម្រេចចិត្តដោយគ្មានសុភ័ក្រវិនិច្ឆ័យគឺពុំមែនការគិតគឺពុំមានការគិតបានត្រឹមត្រូវល្អិតល្អន់នោះនឹងនាំឲ្យខូចការធំជាក់ជាមិនខានបាទជាក់ស្ដែងពេលព្រះរាមចោទប្រកាន់នាងសីតាហើយយកនាងទៅប្រហារជីវិតធ្វើឲ្យនាងមានចិត្តមួយស្អប់និងមិនពេញចិត្តចំពោះព្រះរាមរួចទៅហើយនាង
មិនព្រមវិលចូលនគរវិញទេលោកត្រាណាត្រែលោកត្រាណាតែព្រះរាមសកុតចំពោះបញ្ហានេះនាងគូតែព្យាយាមរិះរកហេតុផលនិងស្វែងរកអន្តរាគមពីសំណាក់ពិភេកដែលជាហោរាដ៏ពូកែដើម្បីទស្សន៍ទាយមើលថានាងពិតជាស្មោះត្រង់នឹងព្រះរាមឬអត់តែនេះប្រហែលជានាងនឹកមិនឃើញទៅបញ្យល់ព្រះរាមមិនបានគេដឹងហើយថាព្រះរាមមិនមែនមិនចេះស្ដាប់ហេតុផលនោះទេឲ្យនិយាយចំចំណុចឲ្យតែនិយាយចំចំណុចចង់ឬមិនចង់ក៏ព្រះរាមយកទៅពិចារណាបានដែរព្រះនាងមិនព្រមវិលមកនគរបែបនេះកាន់តែធ្វើឲ្យប្រតិព្រះរាមក្តុកក្តួលផ្ទុំមិនលក់សោយអ្វីមិនបាននេះក៏ដោយសារព្រះរាមមានការភ្ញាក់រលឹកវិញហើយស្គាល់កំហុសខ្លួនឯងទើបបញ្ជាឲ្យហនុមានទៅសុំយាងព្រះនាងចូលព្រះនគរវិញគួរណាស់តែនាងអភ័យទោសឲ្យជាធម្មតាទេដែលការជាមនុស្សតែងតែមានកំហុសជាមិនផុតឡើយតែសំខាន់ត្រូវចេះអត់ឱនឲ្យគ្នាទៅវិញទៅមកទើបមានសុភមង្គលបានក៏ប៉ុន្តែព្រះនាងពុំបានលើកលែងទោសឲ្យត្រង់សោះឡើយបាទសូមអធិស្ឋានព្រះនាងហាក់ដូចជាដាច់អហង្ការជ្រុលពេកហើយមួយវិញទៀតដោយជ្រុងចង់ជួបព្រះនាងព្រះរាមក៏ធ្វើពុតជាសឹកគុតក្នុងកោដហើយក៏ធ្វើឲ្យព្រះនាងវល់ចូលនគរវិញព្រះនាងយំសោកបោកខ្លួនជាខ្លាំងចំពោះការបាត់បង់ព្រះស្វាមីចំណែកនៅពេលនោះព្រះរាមក៏បានបង្ហាញព្រះកាយឡើងមកត្រកងលួងលោមព្រះនាងប៉ុន្តែនាងបានជាដៀលថ្មាស់ត្រង់ទៅវិញហើយរត់ចោលនគរម្ដងទៀតដោយមិនគិតពីស្វាមីភក្ដិនិងមនោសញ្ចេតនាពីមុនឡើយព្រះនាងដាច់ប្រតិយពេកហើយគូណាតែអន្ធគ្រោះចំពោះព្រះអង្គទោះទៅវិញព្រះនាងនៅតែចាក់ចេញដោយលែងត្រឡប់មកវិញជារៀងរហូតសុខចិត្តឲ្យស្វាមីនឹងខ្លួនឯងរស់រងកម្មទូលភ្នំទុករហូតដល់បាត់បង់សុភមង្គលក្នុងគ្រួសារក្រៅពីនេះក៏ធ្វើឲ្យកូនកូនបាត់បង់នូវភាពកក់ក្ដៅផងដែរនាងមិនគួរធ្វើបែបនេះសោះយ៉ាងហោចណាស់ក៏គិតពីអារម្មណ៍និងអនាគតកូនកូនទាំងពីរនិងព្រះស្វាមីដែរបន្ថែមពីនេះបាទបន្ថែមពីនេះសូមអានបន្តទៀតបុព្វបុរសខ្មែរច្រើនតែលើកយកសុភាសិតមួយឡើងថាធ្វើគុណ100សំពៅទោះមួយចូលទៅរលីសូនបាទប៉ុណ្ណោះព្រះរាមបានលះបង់ប្រកាយយពលទាំងយប់ទាំងថ្ងៃដើម្បីតាមថែរក្សានាងសីតានៅក្នុងព្រៃមិនត្រឹមតែប៉ុណ្ណឹងទេព្រះអង្គថែមទាំងពលីជីវិតដើម្បីរំដោះព្រះនាងចេញពីកណ្ដាប់ដៃយក្សក្រុងរាពណ៍ទៀតផងមិនគួរណានាងបំភ្លេចគុណឧបការៈបែបនេះសោះគ្រាន់តែព្រះស្វាមីខុសម្ដងមិនអត់ឱនឲ្យក្នុងលោកនេះគ្មាននរណាត្រូវអស់មួយជីវិតនោះឡើយព្រះនាងគួរតែនឹកដល់សក្តីតស៊ូរបស់ព្រះស្វាមីឲ្យបានច្រើនពេលនោះកំហឹងនឹងថយចុះជាក់ជាមិនខានប៉ុន្តែព្រះនាងនៅតែចងកំហឹងមិនឈប់ទាល់តែសោះលោះដល់ជីវិតចុងក្រោយណាមួយព្រះរាមប្រចាំនេះមិនមែនដើម្បីសងសឹកនឹងនាងសីតានោះទេគឺព្រោះតែស្រឡាញ់ព្រះនាងពេកមិនចង់ឲ្យព្រះនាងគិតដល់បរិសុទ្ធដីក្រៅពីខ្លួនបាទព្រះនាងគួរតែជួយអារម្មណ៍ព្រះរាមនិងភាពស្មោះត្រង់របស់ទ្រង់ទើបប្រសើរបាទសរុបមកគេអាចនិយាយបានថាព្រះនាងសម្រេចចិត្តចាក់ចេញបែបនេះពិតជាសាងនៃកំហុសមួយដ៏ធំហើយវាក៏ជាការសម្រេចចិត្តទាំងការចងគំនុំនិងទាំងការខឹងសម្បាផងដែរបាទអញ្ចឹងអាឡៃមតិស្រុករបស់ខ្ញុំលើកឡើងគឺសិតតែបង្ហាញនៃការគំត្របធានតែថានាងសីតាសម្រេចចិត្តចាក់ចោលស្វាមីនេះគឺដោយកំហឹងឥឡូវយើងមើលមតិផ្ទុយវិញតើមតិផ្ទុយគេបានបកស្រាយផ្ទុយវិញនឹងឬក៏ដូចអញ្ចឹងដែរបាទធម្មតាមតិផ្ទុយគឺយើងរកកន្លែងដែលប្រឆាំងវិញបាទអញ្ចឹងយើងធ្វើមិនក៏ដោយសរសេរមតិផ្ទុយរកប្រឆាំងឲ្យឃើញហើយមានឧទាហរណ៍ទៀតដើម្បីឲ្យក្បោះក្បាយហើយអាចស៊ីសងគ្នាបានជាមួយនឹងមតិស្របដោយឡែកការសម្រេចចិត្តខាងលើនេះមិនមែនជាការសម្រេចចិត្តដោយសារកំហឹងនោះទេគឺត្រឹមត្រូវហើយដែលនាងធ្វើបែបនេះនាងមិនអាចរស់នៅជាមួយបុរសដែលឆេឆាវសង្ស័យច្រើនហួសហេតុបែបនេះឡើយបាទនេះឃើញប្រឆាំងហើយជាក់ស្ដែងព្រះរាមបានបង្ហាញនៅអកប្បកិរិយាមិនពេញចិត្តទៅលើរូបនាងក្នុងខណៈពេលដែលនាងរក្សាបេះដូងដ៏បរិសុទ្ធមិនហ៊ានសូម្បីតែឲ្យក្រុងរៀបប៉ះពាល់ខ្លួនបាននាងខំការពារខ្លួនបានល្អមិនមែនចិត្តងាយទៅស្រឡាញ់បុរសដតីក្រៅពីប្តីខ្លួននោះឡើយព្រះនាងមានប្រតិយល្អសោះគ្រាន់តែចាញ់ល្បិចយក្ខិនីឈ្មោះអាតុល័យប៉ុណ្ណោះហើយព្រះរាមបែរជាមើលមិនឃើញពីបញ្ហានេះបែរជាចោទប្រកាន់នាងថាមានសហាយស្មន់ជាមួយក្រុងរៀបទៅវិញនិយាយខ្លីទៅការចោទប្រកាន់នេះមិនសមហេតុផលទោះតែសោះហើយការចាក់ចែងរបស់ព្រះនាងម
ិនមែនដោយសារកំហឹងក្រេក្រោធនោះទេគឺដោយសារតែមិនអាចចុះសម្រុងគ្នាបានមួយវិញទៀតបើតាមការវិភាគមើលទៅនាងចាក់ឆេញបែបនេះគឺទុកឱកាសឲ្យព្រះរាមសារភាពកំហុសទាំងចេះមានទំនួលខុសត្រូវនៅអ្វីដែលខ្លួនបានធ្វើខុសចំពោះនាងផ្ទុយទៅវិញព្រះរាមមិនបានចេញមុខដោយផ្ទាល់ទេបែរជាបញ្ជាឲ្យហនុមានទៅអញ្ជើញជំនួសទៅវិញនេះសពអញ្ជើញឲ្យឃើញយ៉ាងច្បាស់ថាព្រះរាមនៅខ្លាចបាក់មុខបាក់មាត់ហ៊ានបញ្ជាគេឲ្យប្រហារជីវិតតែមិនហ៊ានក្លាហានសុំទោសចំពោះមុខចំណុចនេះហើយដែលនាងសីតានៅតែមិនព្រមយាងចូលនគរវិញហើយរឹតតែសន្យាថានទៀតថានាងវិលចូលនគរវិញលុះត្រាតែព្រះរាមសុគតម្យ៉ាងមិនទៀតនាងជាស្ត្រីទន់ខ្សោយគ្មានកម្លាំងកំហែងក្នុងការតបតទៅវិញទោះនាងខំប្រកែកយ៉ាងណាក៏ព្រះរាមមិនព្រមស្ដាប់ដែរហេតុនេះមានតែបណ្ដោយឲ្យព្រះរាមធ្វើតាមអំពើចិត្តទៅចុះនាងក៏មិនប្រកែកដែរសុកចិត្តឲ្យព្រះស្វាមីប្រហារជីវិតដើម្បីបង្ហាញភាពស្មោះត្រង់ប៉ុន្តែពេលប្រលាក់ប្រហារជីវិតទៅបែរជាមិនស្លាប់ហើយរត់តែមានកម្រងផ្កាផុសឡើងរហូតទីបំផុតព្រះលក្សណ៍ក៏ដោះលែងព្រះនាងឲ្យមានសេរីភាពឡើងវិញហើយព្រះនាងក៏យាងចូលព្រៃបាត់ទៅដោយមិនងាកត្រឡប់មកក្រោយវិញឡើយព្រះនាងធ្វើបែបនេះមិនមែនដើម្បីសងសឹកឡើយគឺគ្រាន់តែចេញមុខបើសំទោសគឺគ្រាន់តែចេញឲ្យផុតពីមនុស្សកំរោចូលខ្វះការពិចារណានិងមិនចេះរកហេតុផលប៉ុណ្ណោះទើបអាចឲ្យនាងមានសេចក្តីសុខនិងអាចចិញ្ចឹមកូនប្រុសបានក្រៅពីនេះនាងចាក់ចេញដោយសារតែព្រះរាមមិនទុកចិត្តលើភក្តីភាពលើភក្តីភាពរបស់នាងហើយទ្រង់គិតតែពីមុខមាត់ព្រមទាំងអំណាចបុណ្យស័ក្តិជាអន្សាបាជាស្ដែងគ្រាន់តែឃើញរូបក្រុងរៀបនៅលើក្តារឈ្នួនភ្លាមទ្រង់ក៏ជាប់បង្កាន់នាងផ្លែតដោយខ្វះសុភ័ក្រវិនិច្ឆ័យដែលធ្វើឲ្យនាងដែលជាភរិយាដ៏ឧត្តមនោះបាត់បង់នៅភាពកក់ក្ដៅមួយរំពេចមិនគួរណាស្វាមីធ្វើខ្លួនប្រើរបស់ខ្លួនធ្វើប្រើពាក្យសម្ដីបែបនេះចំពោះនាងឡើយព្រះអង្គបានប្រើអំណាចអញ្ញាសឹកចាក់កំហុសនាងតែម្ដងដោយពំបានវេជ្ជញែករហេតផលឲ្យបានសំរម្យសោះធ្វើឲ្យព្រះអង្គកាន់តែខ្លាចទៅជាមនុស្សកាយសាហាវប្រិយផ្សាយបំផុតដូច្នេះនាងមិនអាចរស់នៅជាមួយមនុស្សបែបនេះឡើយអ្វីដែលអាក្រក់បំផុតនោះគឺព្រះរាមប្រើល្បិចស្មោកគ្រប់បំផុតដោយធ្វើពុតជាស្លាប់ដើម្បីឲ្យនាងវិលចូលនគរវិញទីបំផុតព្រះនាងក៏ត្រឡប់មកវិញមែនផ្ទុយទៅវិញរឹតតែធ្វើឲ្យនាងកាន់តែមិនពេញចិត្តនឹងដៀលថ្មាស់ត្រង់ជាច្រើនហើយក៏ចាក់ចេញដោយគ្មានថ្ងៃត្រឡប់មកវិញឡើយទៅវើសនេះសបញ្ជាក់ឲ្យឃើញថាព្រះរាមមិនហ៊ានមកសុំទោសត្រង់ត្រង់ប៉ុន្តែប្រើល្បិចបោកបញ្ឆោតគ្មាននារីបាទអញ្ចឹងត្រង់ចំណុចនេះយើងឃើញថាយើងតើយើងប្រើល្បិចអញ្ចឹងគេមិនសូវចូលចិត្តទេឬសុំអានបន្តទៀតគ្មាននារីឯណាមិនស្រឡាញ់ប្តីខ្លួនឯងនោះទេតែបើប្តីនោះមិនចេះទទួលខុសត្រូវខ្វះការពិចារណាក៏ធ្វើឲ្យនារីនោះដកចិត្តវិញដែរជាក់ស្ដែងដូចករណីនាងសេដាជាដើមបាទសរុបមកការចាក់ចែងរបស់នាងមិនមែនដោយការខឹងសម្បារនោះទេប៉ុន្តែមកពីព្រះរាមខ្វះសុភ័ក្រនិនិច្ឆ័យកាត់ទោសមនុស្សទៅតាមកំហឹងមិនប្រើច្បាប់ត្រឹមត្រូវអាងអំណាចស្រឡាញ់មុខមាត់នរណានិយាយអ្វីក៏មិនជ័យស្ដាប់ដូច្នេះការចាក់ចែងនេះគឺជាការសម្រេចចិត្តដ៏ត្រឹមត្រូវមិនមែនដោយសារកំហឹងនោះទេបាទអញ្ចឹងខ្ញុំកន្លែងនេះគឺយើងធ្វើកន្លែងវិឆាំងបាទអញ្ចឹងបញ្ចប់ហើយយើងចាប់ដល់ចាប់បន្តិចបន្តួចយើងចូលដល់កន្លែងពិភាក្សាឬក៏សំយោគថាយើងគួរតែពិភាក្សាយើងគួរតែសំយោគបន្តិចពីចូលគ្នាឬក៏យើងយកតែមួយឬក៏ហៅថាពិភាក្សាបាទតាមរយៈមតិទាំងពីរខាងលើគេសង្កេតឃើញថាសុទ្ធតែមានហេតុផលល្អល្អរៀងខ្លួនមិនត្រឹមតែប៉ុណ្ណោះទេគឺថែមទាំងមានលើកឧទាហរណ៍មកបញ្ជាក់ថែមទៀតផងប៉ុន្តែបើវិភាគឲ្យមកចត់ទៅគឺមតិផ្ទុយសមហេតុផលច្រើនជាងនឹងចាក់ចេញនេះមិនមែនធ្វើឡើងដោយកំហឹងឡើយប៉ុន្តែទុកឱកាសឲ្យព្រះរាមលំអកែលំអឡើងវិញប៉ុន្តែទ្រង់នៅតែប្រលិបបញ្ឆោតនាងទៀតដូច្នេះមតិផ្ទុយគឺត្រឹមត្រូវជាងបាទចឹងខ្ញុំយកមតិផ្ទុយហ៎បាទតិផ្ទុយត្រូវជាងអញ្ចឹងនិយាយម្លែងតិប្រធានមកផ្អែកតាមការវិភាគខាងលើផ្អែកតាមការវិភាគមតិទាំងពីរខាងលើរួចមកគេអាចវិញម្លែងបានថាមតិប្រធានខាងលើនេះមិនទាន់ត្រឹមត្រូវទេព្រះនាងធ្វើបែបនេះដើម្បីគេចឲ្យផុតពីសេចក្តីស្លាប់ហើយរស់នៅដើម្បីកូនដែលរស់នៅក្នុងផ្ទៃព្រមទាំងស្វែងរកសេចក្តីស្ងប់ស្ងាត់ប៉ុណ្ណោះបាទចឹងនិយាយម្លាយទៅលើមតិប្រធានថាមតិប្រធាននឹងគឺអត់ត្រឹមត្រូវទេយើងត្រូវតែមានការកែលម្អឡើងវិញលើមតិប្រធាននឹងបាទដូច្នេះលើចូលដល់តាកតខ្លួនដូច្នេះក្នុងនាមជាអ្នកសិក្សាត្រូវសម្រេចចិត្តប្រកបដោយឧត្តមគតិកុំសម្រេចចិត្តពេលខឹងពេលស្អប់ឬពេលស្រឡាញ់ហួសហេតុឡើយ
ប៉ុន្តែត្រូវរៀនសូត្រដោយការបាទសន្តោសប៉ុន្តែត្រូវរៀនសម្រេចចិត្តដោយប្រើហេតុផលប្រកបដោយវិចារណញ្ញាណនិងភាពស្មោះត្រង់និងយកភាពស្មោះត្រង់ធ្វើជាគោលការណ៍ភាសាជាជាងនិយាយច្រើនតែឥតបានការបាទបាទចឹងតើតននឹងតែងសក្តិនេះសិនជាបងប្អូនសិស្សានុសិស្សក៏ដូចជាប្រិយមិត្តតាមដានតាមដាន YouTube មានចំណងត្រង់ណានោះអាចចូលមក comment ឬសួរជាសំណួរបន្ថែមបានបាទចឹងសម្ដែងនេះខ្ញុំបានសរសេរនៅស្រុកគូលែនខេត្តព្រះវិហារបាទនៅថ្ងៃទី6ខែកក្កដាឆ្នាំ2016ក៏ខ្ញុំថាខ្ញុំអត់មានពេលមានឱកាសបានធ្វើជាវីដេអូប៉ុន្តែនេះខ្ញុំមានពេលទំនេរដោយសារតែបាទកងប្រដាសន់គឺក្នុងគណៈពេលដែលគូវីដកំពុងវាយលុកខ្ញុំមានឱកាសធ្វើវីដេអូដើម្បីបង្រៀនបងប្អូនតាមរយៈ YouTube និង Facebook របស់ខ្ញុំផងដែរបាទអញ្ចឹងពោលមានបន្ថែមបងប្អូនអរគ្នាអាចចូលទៅគេហទំព័ររបស់ខ្ញុំបាទគឺ www.ruhvisna.com ឬក្នុង YouTube YouTube channel ruhvisna និងមួយទៀត learn Khmer writing with visna ហើយនិង Facebook page របស់ខ្ញុំហ្នឹងគឺសម្រាប់ page តែម្ដងគឺ ruhvisna វិញឈ្មោះ ruhvisna ចូលមកឈ្មោះដូចទៅក្នុង YouTube អញ្ចឹងបាទអញ្ចឹងសំណេរនេះខ្ញុំសរសេរការខ្ញុំបរិញ្ញានៅកូលែនបាទអញ្ចឹងលេខទូរស័ព្ទរបស់ខ្ញុំនៅខាងក្រោមនេះគឺ012 344 783បាទអញ្ចឹងខ្ញុំដាក់លេខទូរស័ព្ទបើសិនជាបងប្អូនមានចំណងអាចទេសុបានឬក៏ comment នៅខាងក្រោមវីដេអូនេះមកខ្ញុំនឹងឆ្លើយតបទៅតាមលទ្ធភាពដែលខ្ញុំអាចឆ្លើយបានបាទអញ្ចឹងជាក្រោយនេះសូមជូនពរឲ្យអ្នកនរគ្នាទទួលបានជោគជ័យក្នុងការសិក្សានិងមានសុខភាពល្អទាំងអស់គ្នាបាទសូមអរគុណ